សួស្តីបងប្អូនអ្នកស្ដាប់ទាំងអស់គ្នាជួបគ្នាជាមួយកម្មវិធីជួបផ្ទាល់និយាយពិតថ្ងៃនេះខ្ញុំមានរឿងចំនួន2ចែកជូនបងប្អូនលោកអ្នកស្ដាប់ទាំងអស់គ្នាស្ដាប់កំសាន្តយ៉ាងម៉េចហើយជីវិតមានរឿងកុំភ្លេចចែកឲ្យ admin ផងបងប្អូនបាទឥឡូវកុំឲ្យបងប្អូនចាំយូរចូលមកដល់រឿងទី1សម្រាប់ថ្ងៃនេះមានចំណងជើងថាខ្មោចចំការដូងសម្រាប់រឿងនេះផងដែរ admin បានមកពីបងរៀតហើយបងរៀតគាត់ជាម្ចាស់ចំការដូងតែម្ដងគាត់ថាចំការរបស់គាត់ដាំតែដូងក្រអូបទេដាំតាំងពីចំនួនតាទួតគៀតមកដល់ប៉ាគាត់ប៉ារបស់បងរៀតគាត់ចង់ចូលនិវត្តន៍សម្រាប់ម្ដងប៉ាគាត់ក៏ឲ្យចំការដូងក្រអូបមកបងរៀតមើលខែវិញម្ដងហើយបងរៀតគាត់ថាចំការដូងរបស់គៀតមួយឆ្នាំលក់ចេញ2ដងលក់នៅមុខផ្ទះខ្លួនឯងផងលក់ឲ្យអ្នកយកទៅលក់ដុំនិងរាយបន្តទៀតគាត់ប្រាប់ទៀតថាដូងឲ្យតែមានទឹកដឹងតែរស់ហើយទោះដាក់ជីឬក៏មិនដាក់ជីឲ្យតែមានទឹកគ្រប់គ្រាន់ដឹងតែវាឲ្យផលបានឆាប់មែនតើបាទបងប្អូននេះថៅការដូងចៃក្បាច់ធ្វើកសិកម្មពីរបៀបដាំដូងហើយចេះបានខ្លះអាចដាំខ្លួនឯងទុកហូបបងរៀតគាត់ក៏បានបន្តនិយាយទៀតថានៅចំការគាត់វាមានដាំដូងច្រើនពេលខ្លះដើរចូលចង់រកផ្លូវដាំចេញមកវិញអត់ចង់ឃើញនឹងមួយឆ្នាំមុនដល់ពេលឥឡូវគាត់បានធ្វើផ្លូវចេញនឹងចូលចង់ស្រួលជាងមុនតែបើពេលយប់វិញបើកភ្លើងសូឡាចង់50អំពូលហើយនៅតែភ្លឺមិនចង់គ្រប់កន្លែងនៅក្នុងចំការគាត់ផងបងរៀតគាត់តែងតែមកមើលចំការគាត់ជារៀងរាល់ថ្ងៃនេះជាមុខរបរការងារគាត់ហើយគាត់មកថែទាំដកស្មៅស្រោចទឹកជាប្រចាំហើយល្ងាចឡើងម៉ោង7យប់បានបងរៀតគាត់ទៅផ្ទះវឹងគាត់ថាមិនដឹងជាគាត់រាសីដាក់សុយឬយ៉ាងណាចំការមើលថែ3ចំនួនហើយចំការធ្លាក់ដល់ដៃគាត់ជួបតែខ្មោចជួបច្រើនដងតែបងរៀតជាមនុស្សមិនខ្លាចទេវិញ្ញាណខ្មោចអីអស់នេះនោះគាត់ថាបើចង់រកស៊ីជោគជ័យត្រូវកាត់ពាក្យមួយចេញពីគំនិតបេះដូងរបស់យើងពាក្យមួយនោះគឺកុំខ្លាចចឹងមិនថាមនុស្សសត្វវិញ្ញាណខ្មោចអីទាំងឡាយយើងកុំខ្លាចវាសិតតែមានច្រោះចេញមានដំណក់ស្រាយមានរបស់ការពារយើងកុំឲ្យពិបាកដល់ខ្លួនយើងបានតើបងរៀតគាត់បាននិយាយទៀតថាអាកៅដែលសម្រាប់រឿងរបស់បងរៀតថ្ងៃនេះសូមចប់ត្រឹមនេះសិនបងប្អូននៅមានភាពបន្តទៀតបងប្អូនតែ admin សូមទុកនៅថ្ងៃក្រោយណាមួយដែលគិតថា admin ចង់ផុសភាពបន្តសម្រាប់រឿងចំការដូងរបស់បងរៀតបាទសម្រាប់រឿងរបស់បងប្រុសរៀតគឺថាឡងពិតហើយខ្លាំងជាងគេមកសុំដូងនោះទៀតសម្រាប់ភាពបន្តអរគុណច្រើនបងប្អូនឥឡូវចូលមកដល់រឿងទី2របស់យើងវិញហើយថ្ងៃនេះ admin សូមលើកមកនិយាយតែពីរឿងទេបងប្អូននេះជារឿងបានចប់សម្រាប់ថ្ងៃនេះសម្រាប់ចំណងជើងរឿងទី2ថ្ងៃនេះមានចំណងជើងថាខ្មោចបងម៉ាប់បាទបងប្អូនសម្រាប់រឿងនេះផងដែរគឺ admin បានមកពីបងតូចគាត់បានប្រាប់ admin ថានៅក្នុងភូមិរបស់គាត់មានទំនប់ទឹកមួយនៅចុងភូមិរបស់បងតូចអ្នកភូមិគាត់គ្រប់គ្នាតែងតែទៅដងទឹកងូតទឹកបងត្រីជាដើមនៅទំនប់ទឹកចុងភូមិរបស់បងតូចហើយបងតូចក៏សូមប្រាប់ថាចំណងជើងរឿងនេះមិនមែនគាត់មានឈ្មោះថាបងម៉ាប់ទេព្រោះគាត់អត់ដែរស្គាល់បងប្រុសម្នាក់នោះទេតែគាត់បានឃើញមាឌរបស់បងប្រុសម្នាក់នឹងមានមាឌធំមានសាច់ម៉ាប់បែបនេះហើយទើបបងតូចក៏ចុកចំណងជើងដាក់មកបែបនេះតែម្ដងណាបងតូចក៏បាននិយាយថានៅល្ងាចមួយគាត់បានទៅងូតទឹកជាមួយបងប្អូនរបស់គាត់មានគ្នាចំនួន5នាក់ពួកគាត់ងូតទឹកលេងសប្បាយបកខោអាវរួចហើយក៏មองវាជាបរៀងងងឹតទៅហើយមេឃនៅស្រុកស្រែនៅពេលដែលងូតទឹករួចហើយអស់ក៏ត្រឡប់ទៅព្រៀងវិញបងតូចគាត់ថាដើរចេញមិនតាន់ផុតពីកន្លែងងូតទឹកបាន20ម៉ែត្រផងគាត់ក៏ឃើញបងប្រុសម្នាក់រៀងម៉ាប់មាឌធំមែនតែនបងប្អូនហើយគាត់ថាគាត់មិនដែលឃើញបងម្នាក់ហ្នឹងនៅក្នុងភូមិទេដល់ពេលបងតូចដើរហួសបានបន្តិចគាត់ក៏ឈប់ព្រោះបងប្អូនរបស់គាត់ចង់ចោះទឹកដកផែរំចងបាទបងប្អូនពេលដែលចោះដកនឹងរួចហើយឡើងមកវិញរៀបនឹងដើរទៅផ្ទះបងតូចក៏ងាកមកទៅមើលបងប្រុសដែលដើរជួបគ្នាទៅងូតទឹកអំបិញមិញនេះគាត់ថាបងប្អូនអើយឃើញពីចម្ងាយឃើញបងនោះលើកដៃទាំងសងខាងមកដៃគាត់ធំប៉ាបបញ្ចង់admin បាទរោមតែម្ដងបងតូចគាត់ថាឃើញបែបនោះហើយអត់គិតច្រើនទេដើរយ៉ាងលឿនទៅផ្ទះវិញមានតែគាត់ម្នាក់ទេបានឃើញញាក់ផ្សេងគេដើរអត់មានញាក់ក្រោយផងបងតូចថាចាប់ពីថ្ងៃនឹងមកអត់មានដែលឃើញបងប្រុសម្នាក់នឹងទេហើយនៅក្នុងភូមិថ្ងៃដែលគាត់ឃើញនឹងក៏ដូចជាគ្មានផ្ទះញាក់ណាមានបងប្អូនមកលេងដែរបាននេះបើតាម admin គិតណាតែមិនដឹងខកឬត្រូវទេខ្មោចនឹងអាចជាខ្មោចចង់បងប្អូនគិតដូចមួយដេចដែរបាទអូខេបងប្អូនឥឡូវយើងចូលមកដល់ទីបាញ់ចប់ហើយបាទ admin ពិតជាអរគុណបងប្អូនច្រើនមែនទែនសម្រាប់ការគាំទ្រជួបគ្នានៅរឿងបន្តទៀតណាសុខសប្បាយទាំងអស់គ្នាជម្រាបលាបាទ